ជំរាបសួរទាំងអស់គ្នាថ្ងៃនេះយើងមានបញ្ញាទៀតហើយមកពី Top Fan ចាចាំមានស្អីខ្លះទៅណនេះញ៉ាតាមរយៈបន្ថែមទៀតណាគាត់នៅឆ្ងាយចាឥឡូវយើងចែកមើលអស់គ្នាតើមានអីនៅក្នុងហ្នឹងចាចែកមើលមើលមានស្អីខ្លះទៅណឆ្ងល់ដែរអីទៅណរាំងទាំងវែងនេះណែអូស្វាយស្វាយទុំបាត់អូគាត់ចូលចិត្តគាត់ដឹងថាញ៉ាំចូលចិត្តញ៉ាំស្វាយអញ្ចឹងមកគាត់ញ៉ាំស្វាយមកអូនេះធំធំទៅណទៅណទុំល្អមែនតើចានេះដំណាប់ស្វាយដំណាប់ស្វាយគាត់កោហើយអីហើយគាត់ដាក់មកចានេះមានតែស្វាយទុំមាននឹងដំណាប់ទៀតចានេះតបទៀត7ទុំទៀតអីមាន7ទុំមួយថង់ចាទុកឲ្យស្លញ៉ាំចាអរគុណច្រើននេះទុំល្អល្អណាស់ស្វាយចាអរគុណច្រើនបងប្អូនអរគ្នាតែតែសម្រាប់ចូលចិត្តនាងខ្ញុំជូនពរសុខភាពល្អជួបគ្នាវីដេអូក្រោយជម្រាបលា។